បាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទឥឡូវនេះតាកនដាច់ស្តុកចិត្តពីសប្តាហ៍អត់មានវីដេអូចេញទេពុកម៉ែបងប្អូនបាទឥឡូវនេះបានមកដល់វិញទៀតហើយអញ្ចឹងយើងតាមដានយករង្វាន់ធំទាំងអស់គ្នាក៏ដូចជាមាសបាទ7ក្រាម10ក្រាមជាង7ក្រាម100ក្រាមជាងណាបងប្អូនសរុបជាទឹកប្រាក់1000ដុល្លារជាង5000ដុល្លារជាងក៏ដូចជា50ដុល្លារ100ដុល្លារ3ដុល្លារ3កំប៉ុង បាទក៏ដូចជា48កំប៉ុងនិង24កំប៉ុងត្រូវច្រើនណាស់ថាត្រាក្រនេះដោយសារតែវាចេញក្រោយគេចេញក្រោយវារៀងប្រម៉ូទដាក់រង្វាន់ច្រើនអញ្ចឹងពុកម៉ែបងប្អូនមួយចំនួនដែលវិសានៅភេសជ្ជៈផ្សេងផ្សេងជួនណាដូរមកវិសានៅត្រាក្រដូចខ្ញុំដែរហើយខ្ញុំក៏យក50ដុល្លារហើយគ្រាន់តែចេញមកដល់កោះផាច់50ដុល្លារអញ្ចឹងសញ្ញាសម្គាល់ដែលវាត្រូវនេះវាមាន4នេះតែកោះទៅឃើញសញ្ញាហ្នឹងគឺត្រូវហើយបងប្អូន បាទចឹងជាទូទៅគ្រប់ភេទជ្ជៈដែលមានរង្វាន់និងស្រាបៀរដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរបាទឪពុកម៉ែបងប្អូនពេញចិត្តនៅក្នុង YouTube កុំភ្លេចជួយចុចពាក្យថាជាវក៏ដូចពាក្យថា Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីរូបខ្ញុំជាច្រើនទៀតអរគុណច្រើនឥឡូវនេះការរើនេះដូចវើកដែរបងប្អូននេះអានេះបងប្អូនខ្ញុំវារើមកទេអឺនេះយកបន្ទាត់នេះបុកចំកពកកវលក្បាលឬក៏ចំនៅបរោះក្រានៅកវលកំប៉ុង អញ្ចឹងប្រភេទបែបនេះវាត្រូវភាកច្រើនខ្ញុំអត់និយាយ100%ទេបាទគឺ10កំប៉ុងអីយើងអាចត្រូវ7កំប៉ុងត្រូវ6កំប៉ុងអីចឹងទៅមានត្រូវ3ដុល្លារ1ដុល្លារ3កំប៉ុងវាមានអាំបនទុយទុយច្រើនណាដើម្បីពុកម៉ែបងប្អូនបានតទឹកទៀតណាបងប្អូនឥឡូវកំពុងថាពេលយូរអញ្ចឹងអត់មានអីច្រើននិយាយច្រើននេះគឺតែប៉ុណ្្នឹងទេគឺទី1យកបន្ទាត់នេះបុកចំកពកកវលក្បាលទី2គឺចំនៅប្រក្រាលនៅកវលកំប៉ុងបាទនៅក្រៅ TikTok កុំភ្លេច follow account TikTok នៅឲ្យបេះដូងម្នាក់មួយផង បាទនៅក្នុង TikTok នឹង screenshot វីដេអូត្រូវរង្វាន់បាទបោះចូលក្នុង comment របស់ខ្ញុំមកកោះផុចទាំងអស់គ្នាអូតអញ្ចឹងអានេះអឺគេហៅថាស្នាប់កនេះខុសក៏វាមានត្រូវក៏វាមានដែរសំខាន់យើងអត់តិចតិចបងប្អូនយើងអត់មើលសញ្ញាវាណានេះសញ្ញាអីគេមើលយ៉ាងងឹតងឹតបងប្អូនឃើញសញ្ញាផ្ទះបាននៅអូតញ៉ាអរគុណហ្នឹងមែន អរគុណ ណែដឹងអរគុណបើមើលមិនឃើញណាងឹតឈឹងបងប្អូន កោះនោះកោះផុតនោះញយសញ្ញាអរគុណមែនអូអរគុណនេះត្រូវច្រើនហ៎បងប្អូនអើយមិនមែនអរគុណទេតាមពិតទៅអឺនេះអឺ thank you ក៏មែនដែរអីគេគេដាក់អឺរង្វាន់នេះគេដាក់អីគេអឺពូកម្លាំងបន្តទៀតបងប្អូនពូកម្លាំងបន្តទៀតទៅព្យាយាម ពូកម្លាំងបន្តទៀតអញ្ចឹងគេអត់មានដាក់អរគុណដាក់សេងខ្ជូអីទេបងប្អូនអើយអានេះខុសពីរង្វាន់ផ្សេងផ្សេងណាព្រោះអានេះខុសមួយបាត់ហើយកេះទៅយកមកក្តៅក្តៅថ្មីថ្មីហើយជប់ជប់សោះទៅយកមកមិញកេះហ្នឹងទៅមកដល់មិញអរគុណជួបគ្នានៅវីដេអូក្រោយ។